ឲ្យសិល្បៈគុនខ្មែរសិល្បៈគុនខ្មែរជាកេរដំណែលពីដូនតាមានប្រវត្តិដ៏យូរលង់មានប្រវត្តិដ៏អស្ចារ្យសិល្បៈក្បាច់គុនដែលល្បីក្នុងលោកាប្រទេសជាច្រើននៅក្នុងលោកតែងតែពោលសរសើរថាក្បាច់គុនខ្មែរខ្លាំងបាទសូមអរគុណគ្រប់ស្វាគមន៍ប្រិយមិត្តវិលមកកាន់ Channel YouTube ប្រដាល់ KA ឬក៏គុនខ្មែរប្រដាល់ហើយនៅថ្ងៃនេះខ្ញុំបានស្តង់ដាជា admin ផ្ទាល់បានវិលត្រឡប់មកវិញទៀតហើយហើយក៏បានដកស្រង់នៅជាអត្ថបទព័ត៌មានថ្មីក្តៅដើម្បីលើកយកមកអានជម្រាបចែកជូនដល់ពុកម៉ែបងប្អូនសម្ដាប់និងទស្សនាវីដេអូនៅក្នុង Channel ប្រដាល់ KA យើងខ្ញុំបាទពេញចិត្តសូមកុំភ្លេចចុចជាវឬក៏ Subscribe ឬដាក់សញ្ញាកណ្ដឹងនោះពុកម៉ែបងប្អូននឹងទទួលបាននូវព័ត៌មានថ្មីជាបន្តបន្ទាប់ទៀតនៅថ្ងៃនេះយើងមានជាសាច់រឿងថ្មីដែលតាក់ទងទៅនឹងកាយរំចង់ទៅវាយផ្អើលពិភពលោកហើយវាយតំណាងឲ្យគុនខ្មែរសង្វៀនថ្មីដែលប្រម៉ូតគុនខ្មែរគុនខ្មែរតែម្ដងនៅសង្វៀននៅទឹកដីប្រទេសជប៉ុនអញ្ចឹងពុកម៉ែបងប្អូនប្រហែលជាចង់ដឹងឲ្យកាយរំចង់ត្រូវប្រកួតថ្ងៃណាប្រកួតនៅក្នុងប្រភេទក្លោប្រមាណណាប៉ះឲ្យកីឡាករណាអញ្ចឹងកុំឲ្យខាតពេលណាយើងចូលទៅសាច់រឿងតែម្ដងធ្វើ real time នឹងធ្វើដំណើរទៅប្រទេសជប៉ុនតំណាងឲ្យកម្ពុជាឆាប់ឆាប់នេះជាផ្លូវការតោកំណាយកម្ពុជាកៅរំចង់នឹងទៅប្រកួតនៅប្រទេសជប៉ុនប៉ះកីឡាករអន្តរជាតិនាថ្ងៃទី29ខែធ្នូឆ្នាំ2019ក្នុងកម្មវិធី Big Bang បញ្ជាក់ប្រកួតក្នុងប្រភេទទម្ងន់67គីឡូក្រាមនេះជាការប្រកួតមួយក្នុងចំណោមការប្រកួតផ្សេងទៀតដែលធ្វើ real time រៀបចំឡើងដើម្បីផ្សព្វផ្សាយគុណខ្មែរទៅកាន់ពិភពលោកព័ត៌មានជាច្រើនទៀតនឹងបង្ហាញនាពេលឆាប់ៗនេះអញ្ចឹងធ្វើ real time នេះបើតាមខ្ញុំដឹងស្ថាបនិកនៅសង្វៀនគុណខ្មែរឯកភ្នំជាអ្នកផ្ដួចផ្ដើមអញ្ចឹងស្ថាបនិកនៅសង្វៀនគុណខ្មែរឯកភ្នំនឹងមកពីណាគឺចេញពី One Championship មកដូចគ្នាអញ្ចឹងកម្មវិធី The Real Time នេះគឺគេវាយតំណាងឲ្យគុណខ្មែរយើងតែម្ដងណាវាយតំណាងឲ្យគុណខ្មែរយើងតែម្ដងតែយើងមិនដឹងថាយ៉ាងណាយ៉ាងណីណាសម្រាប់ព្រឹត្តិការណ៍អាចទៅវាយនៅទឹកដីជប៉ុនតែទោះជាយ៉ាងណាក៏ខ្ញុំសង្ឃឹមលើកាយរំចង់ដែរដែលថាកាយរំចង់សម្រោតទម្ងន់អស់ហើយតាំងពីគីឡូចិត្តជាងសម្រោមកនៅ67ខ្ញុំសង្ឃឹមថាគាត់នឹងធ្វើបានល្អនៅថ្ងៃទី27ហ្នឹងដល់29ហ្នឹងហើយពុកម៉ែបងប្អូនគិតមើលថាតើឥឡូវកម្ពុជារបស់យើងមានសង្វៀនមួយវាយប្រម៉ូតឲ្យគុនខ្មែរពិតប្រាកដហើយគឺ True Real Time ហើយចេញទៅវាយនៅទឹកដីជប៉ុនជាលើកដំបូងហើយខ្ញុំក៏សង្ឃឹមថានឹងមានកីឡាករកម្ពុជាយើងជាច្រើនរូបទៀតនឹងចូលរួមប្រកួតហើយកម្ពុជារបស់យើងក៏មានកីឡាករល្អល្អនៅប្រទេសជប៉ុនស្រាប់ហើយមានពៅស័ក្តិសិទ្ធិមានរដ្ឋអរុននៃជាដើមអញ្ចឹងអាចយកពួកគាត់ចូលរួមប្រកួតដោយរដ្ឋអរុនទើបតែប្រកួតតដើមខ្សែក្រវ៉ាត់បានមួយគ្រឿងនៅទឹកដីជប៉ុនដូចគ្នាអញ្ចឹងតាក់តងទៅនឹងសាច់រឿងនេះគឺជាសាច់រឿងមួយដែលល្អសម្រាប់គុណខ្មែររបស់ព្រះរាជាណាចក្រកម្ពុជាបើចាំណាអ្នកស្រុកខ្មែរយើងបង្កើតសង្វៀនហ្មងងាយទេតាល់តែជនបរទេសមកបង្កើតសង្វៀនហើយវាយប្រម៉ូតឲ្យគុណខ្មែរយើងបានយើងមានឥឡូវនេះយើងមានហើយយើងសប្បាយចិត្តហើយធ្វើ real time នឹងនាំគុណខ្មែរឆ្ពោះដំណើរទៅកាន់ពិភពលោកកុំភ្លេចរងចាំទស្សនាទាំងអស់គ្នាថាតើកម្មវិធីនេះវាយប្រម៉ូតឲ្យគុនខ្មែរល្អដល់កម្រិតណាហើយខ្ញុំក៏សង្ឃឹមថាបងកៅរំចង់នឹងធ្វើឲ្យបានល្អសម្រាប់ការប្រកួតនេះណាធ្វើឲ្យបានល្អសម្រាប់ការប្រកួតនេះហើយខ្ញុំសប្បាយចិត្តមែនទែនពេលដែលឮដំណឹងបែបនេះគឺខ្ញុំសប្បាយចិត្តរីករាយមែនទែនហើយពុកម៉ែបងប្អូនមានអារម្មណ៍បែបណាពេលដែលឮដំណឹងតាក់ទងទៅនឹងកៅរំចង់ចូលរួមប្រកួតនៅក្នុងព្រឹត្តិការណ៍ True Real Time នៅទឹកដីប្រទេសជប៉ុនក្នុងកម្មវិធី Big Bang អញ្ចឹងតាក់ទងទៅនឹងសាច់រឿងនេះគឺសប្បាយចិត្តហើយហើយកម្ពុជារបស់យើងណាគឺយើងសប្បាយចិត្តហើយចំណែកឯមកសាច់រឿងទៀតតាក់ទងទៅនឹងដៃភ្លើងជើងរន្ទះរឿងសោភ័ណ្ឌអាចដល់មកវិញហើយដោយត្រូវប៉ះកីឡាករថៃភេទដាំការប្រកួតធ្វើឡើងនៅថ្ងៃទី14ខែធ្នូឆ្នាំ2019នៅសង្វៀន CNC ចាប់ពីម៉ោង 5:30 នាទីតទៅវ៉ាវក្រោយពីបែកក្តោងច្រមុះរឿងសំភ័នមិនបានប្រកួតជាមួយនឹងកីឡាករ EQ សាំងនោះទេហើយ EQ សាំងក៏បានប្រកាសដែរក្រៅពីរឿងសំភ័នគេមិនវាយជាមួយទេគេចាំប្រកួតជាមួយនឹងរឿងសំភ័នឥឡូវរឿងសំភ័នគេប៉ះជាមួយនឹងផេតដាំអញ្ចឹងយើងចាំអត់បើសិនជារឿងសំភ័នឈ្នះផេតដាំចាំមើលថាតើរឿងសំភ័នប៉ះជាមួយនឹងកីឡាករ EQ សាំងបានដែរឬមួយក៏យ៉ាងណាបើតាមគំនិតខ្ញុំចង់ឲ្យគាត់ប៉ះគ្នាហើយចង់ឲ្យគាត់ប៉ះគ្នាហើយពីព្រោះអី EQ សាំងចាញ់រឿងសុភ័ណ្ឌក៏ចាញ់មិនអស់ចិត្ត
ណារឿងសភ័ណ្ឌឈ្នះ EQ សាងក៏ឈ្នះដោយមិនសบายចិត្តដែរអញ្ចឹងបើសិនជាប៉ះគ្នាម្ដងទៀតខ្ញុំជឿជាក់ថាគាត់នឹងវាយគ្នាល្អមើលណាល្អមើលជាងការប្រកួតមុនដោយសារអីការប្រកួតមុនគឺខុសលក្ខន្តិកៈអញ្ចឹងអមខាងមកខាងគឺបកកែកយកឈ្នះរៀងខ្លួនក៏ប៉ុន្តែអ្នកត្រូវគឺមានភាគរយហើយច្រើនជាងដោយកន្លែងនេះគឺកន្លែងតំបន់ហាមឃាត់ណាតំបន់ហាមឃាត់ហើយខ្ញុំក៏មានបំណងចង់ឲ្យ Tutorial Time យករឿងសភ័ណ្ឌទៅវាយដែរហើយសង្ឃឹមថារឿងសភ័ណ្ឌនឹងធ្វើកឡោឲ្យចោះអីចឹងណាអានឹងជាការគិតរបស់ខ្ញុំណាតែឥឡូវនេះគឺដឹកនាំកែរំចោលទៅវាយប្រម៉ូទគុនខ្មែរមួយសិនហើយយើងទទួលបានព័ត៌មានបន្ថែមបន្តទៀតយើងនឹងជម្រាបជូនថាតើកម្មវិធី Tutorial Time នឹងគេប្រកួតរបៀបម៉េចតំណាងឲ្យគុនខ្មែររបៀបម៉េចគឺយើងនឹងជ្រើសរើសក៏ដូចជាតាមដានរាល់ព័ត៌មានដែលតាក់ទងទៅនឹងសង្វៀន Tutorial Time នឹងដែលនាំគុនខ្មែរឆ្ពោះដំណើរទៅពិភពលោកឲ្យពិភពលោកស្គាល់គុនខ្មែរអញ្ចឹងតាក់ទងទៅនឹងសាច់រឿងនេះសុទ្ធសឹងតែជាសាច់រឿងថ្មីល្អសម្រាប់ប្រជាជនកម្ពុជាអ្នកស្នេហាក៏ដូចជាអ្នកគាំទ្រគុនខ្មែរហើយឥឡូវនេះគឺសប្បាយចិត្តហើយដែលមានសង្វៀនមួយវាយប្រម៉ូទឲ្យគុនខ្មែរពិតប្រាកដហើយអនាគតទៅ Tutorial Time អាចនឹងคลายខ្លួនទៅជាសង្វៀនពិភពលោកក៏ថាបានដែរណាព្រឹត្តិការណ៍ហ្នឹងអាចនឹងទៅជាព្រឹត្តិការណ៍ពិភពលោកមួយនៅតំបន់អាស៊ីហ្នឹងអញ្ចឹងយើងក៏សប្បាយចិត្តហើយយើងក៏រីករាយហើយចំណែកឯអ្នកផ្ដួចផ្ដើមបង្កើតបើតាមខ្ញុំដឹងអាចនឹងមានវត្តមានស្ថាបនិកសង្វៀនគុនខ្មែរឯកភ្នំចូលរួមផងដែរដោយជនជាតិបរទេស2រូបដែលឈើអមបងកែរំចង់នៅឪពុករបស់គាត់ហ្នឹងហើយគឺគាត់អ្នកផ្ដួចផ្ដើមបង្កើតសង្វៀនគុនខ្មែរឯកភ្នំហើយគាត់ក៏ចេញពី One Championship មកដូចគ្នាអញ្ចឹងគាត់មកពី One មកគាត់មកបណ្ដោះបដាលនៅសង្វៀនគុនខ្មែរឯកភ្នំឲ្យវាយ3ទឹកធ្វើយ៉ាងណាបណ្ដោះកីឡាករកម្ពុជាឲ្យល្អយកទៅវាយនៅសង្វៀនពិភពលោកឥឡូវនេះគឺគាត់ចាប់ផ្ដើមបង្កើតជាសង្វៀនហើយគឺ Tutorial Time ហ្នឹងអាហ្នឹងមកតាមខ្ញុំដឹងណាអញ្ចឹងយើងចូលរួមអបអរសាទរទាំងអស់គ្នាណាអបអរសាទរទាំងអស់គ្នាចំណែកឯមកសាច់រឿងទៀតពុកម៉ែបងប្អូនតាក់តងទៅនឹងកីឡាករល្អកែងមកពីខេត្តព្រៃវែងធឿនធីរ៉ាត្រូវប៉ះកីឡាករធុតសុភុននៅសង្វៀន CBS នាព្រឹកថ្ងៃសៅរ៍ទី14ខែធ្នូឆ្នាំ2019ចាប់ពីម៉ោង 8:15 នាទីតទៅគឺកម្មវិធីប្រដាល់ Champion of the Champion កម្ពុជាសង្វៀនគុនខ្មែរអញ្ចឹងធឿនធីរ៉ាមករយៈនេះក៏រៀងធ្លាក់តម្រងដែរអាហ្នឹងបើយើងតាមទស្សនាការប្រកួតពីពេលកន្លងមកណាគឺឃើញថាធឿនធីរ៉ារៀងធ្លាក់តម្រងបន្តិចដោយសារអីដោយសារពីមុនធឿនធីរ៉ាវាយល្អតែមករយៈចុងក្រោយនេះគាត់រៀងធ្លាក់ដោយសារអីដោយសារប្រព័ន្ធគ្រប់ខែឆ្លងតលីមិនសូវបានហ្វឹកហាត់ទេហើយការប្រកួតនៅស្ថានីយ៍ទូរទស្សន៍ Town Full HD TV ក៏យើងឃើញថាធឿនធីរ៉ាធ្វើបានល្អដោយវាយកីឡាករបរទេសមួយដៃសន្លប់ឈឹងណាបានប្រាក់រង្វាន់ឧបត្ថម្ភបន្ថែមឲ្យច្រើនគូសមអញ្ចឹងកីឡាករកម្ពុជាយើងមករយៈចុងក្រោយបើសិនជាប្រឹងហ្វឹកហាត់បន្ថែមទៀតណាអត់ខ្វះទេលុយចាយសំខាន់ថាតើយើងនឹងប្រឹងប្រែងដល់កម្រិតណាហើយយើងជាកីឡាករអាជីពហើយឬនៅតែប៉ុណ្្នឹងទេបើសិនជាយើងគាត់អាហាត់ដូបាយហាត់ដូបាយណាដោយលោកពេជ្រផាន់និយាយណាកីឡាករបើហាត់ដូបាយមិនបាច់ចូលហាត់ក្លឹបគាត់ទេ140នាក់នៅសល់តែ7នាក់ទេឥឡូវនេះចម្រាញ់អស់លទ្ធភាពហើយហើយចេញមកគឺមានប្រសិទ្ធភាពហ្មងណាពេជ្របុណ្យសិតអីនេះសិតតែចេញមកសិតតែអែមណាហើយក្បាច់ថ្វាយមង្គមគ្រូសិតតែហាក់ណាមានហែកមេចុះហើយកីឡាករកម្ពុជាភាកច្រើននេះតែចេះអត់មានទេភាកច្រើនតែមិនចេះនិយាយទេអញ្ចឹងក្មេងៗនៅសាលាគុណលោកពេជ្រសុផាន់ភាកច្រើនគឺចេះថ្វាយមង្គមគ្រូប្លែកហើយគាត់ព្យាយាមអភិរក្សក្បាច់ថ្វាយមង្គមគ្រូឲ្យបានច្រើនតាមលទ្ធភាពដែលអាចធ្វើទៅបានឥឡូវនេះមានហនុមានហែកមេឃមានហនុមានលីភ្នំមានអូស្អីខ្លះទេបាទគាត់និយាយប្រាប់ខ្ញុំនៅ BTV ស្ទើរមានជ័យខ្ញុំទៅទស្សនាការបដាលហើយជួបគាត់ហ្នឹងហើយហើយក៏បានស៊ូនាំគាត់តាក់ទងទៅនឹងក្លឹបបដាលនឹងជ្រើសរើសសិស្សហ្មងចឹងណាហើយគាត់ក៏ជ្រើសរើសសិស្សដែរហើយលេខទូរស័ព្ទខ្ញុំនឹងធ្វើជាវីដេអូស្លាយមួយហើយដាក់លេខទូរស័ព្ទទាំងអស់គ្រប់ក្លឹបដែលគេជ្រើសរើសសិស្សអញ្ចឹងយើងចាំទស្សនាទៅឪពុកម៉ែបងប្អូនណាដែលចង់ចូលរួមហ្វឹកហាត់បដាលលក្ខណៈអាជីពគឺអាចចូលរួមបានបើគាត់ថាហ្វឹកហាត់លំមិនបាច់ទៅទេណាគេអត់យកទេ
ហើយបើសិនជាគាត់ហ្វឹកហាត់សុខភាពអាហ្នឹងហ្វឹកហាត់គេយកលុយតែបើហ្វឹកហាត់យកជាអាជីពគេយកលុយទេអាហ្នឹងក៏ជាសាច់រឿងថ្មីមួយសម្រាប់កីឡាករកម្ពុជាដែលចង់មានបំណងចូលរួមហ្វឹកហាត់ជាកីឡាករអាជីពគឺអាចតំណងទៅក្លឹបលោកពេជ្រសុផាន់ក្លឹបប៉ែនកាក់គុនខ្មែរណែនាគរាជចតមុខក្លឹបលោកគ្រូតាមានសក្រីអីជាដើមទៅតែបើកនៅកំពង់ស្ពឺហ្នឹងអាចតំណងបានតិចតិចខ្ញុំធ្វើស្លាយឲ្យអញ្ចឹងតើតោងតរឹងសាច់រឿងនេះក៏សូមបញ្ចប់ជាចុងក្រោយប្រដាល់គេអេកសូមជម្រាបលាបានសិល្បៈគុនខ្មែរជាកេរដំណែលពីដូនតាមានប្រវត្តិដ៏យូរលង់មានប្រវត្តិដ៏អស្ចារ្យសិល្បៈក្បាច់គុនដែលល្បីក្នុងលោកាប្រទេសជាច្រើននៅក្នុងលោកតែងតែពោលសរសើរថាក្បាច់គុនខ្មែរខ្លាំង